វិធីចាយលុយប្រកបដោយភាពវៃឆ្លាតចាយលុយប្រចាំថ្ងៃរបស់អ្នកមានចំណាយធ្វើឲ្យអ្នករីកចម្រើនឡើងឬធ្លាក់ចុះបានដូច្នេះអ្នកគួរពិនិត្យវិធីប្រើប្រាស់ប្រាក់កាសរបស់ខ្លួនទៅលើអ្វីដែលមានប្រយោជន៍ឬមិនមានប្រយោជន៍ដោយភាពវៃឆ្លាតទី1ដាក់ផែនការចាយវាយប្រចាំថ្ងៃតាមធម្មតាបើមានប្រាក់នៅក្នុងកប៉ៅកាលណាអ្នកប្រកាសថាចាយទាល់តែអស់រលីងឥឡូវនេះអ្នកគួរកែប្រែការចាយវាយរបស់ខ្លួនខ្លះដោយដំបូងត្រូវដាក់ផែនការចាយវាយរបស់ខ្លួនថាត្រូវចំណាយទៅលើអ្វីខ្លះដូចជាថ្លៃធ្វើដំណើរថ្លៃអាហារនិងថ្លៃផ្សេងៗទៀតឧទាហរណ៍សរុប5ដុល្លារក្នុងមួយថ្ងៃដូច្នេះអ្នកត្រូវកំណត់ការចាយវាយរបស់ខ្លួនមិនឲ្យហួសពី5ដុល្លារក្នុងមួយថ្ងៃមួយខែមានថ្ងៃធ្វើការចំនួន26ថ្ងៃមិនរាប់ថ្ងៃអាទិត្យដូច្នេះអ្នកត្រូវចាយវាយក្នុងមួយខែមិនលើសពី130ដុល្លារនោះទេដោយត្រៀមបម្រុងសម្រាប់លើសខ្វះ20ដុល្លារទៀតប៉ុណ្ណោះសម្រាប់ថ្ងៃជប់សម្រាប់គួរតែនៅផ្ទះឲ្យបានច្រើនបន្តិចតែប៉ុណ្ណេះក៏ជាការសន្សំសន្ចៃដ៏ច្រើនទៅហើយទី2ធ្វើបញ្ជីចំណាយរាល់ខែនេះជាប្រការសំខាន់តែមនុស្សជាច្រើនបែរជាមើលរំលងការធ្វើបញ្ជីចំណាយមានចំណុចល្អត្រង់ថាវាជួយឲ្យយើងអាចដឹងថាក្នុងមួយខែមួយខែយើងបានចំណាយទៅលើរបស់ចាំបាច់អ្វីខ្លះនិងមិនចាំបាច់អ្វីខ្លះដោយកត់ត្រានៅអ្វីដែលអ្នកបានចំណាយគ្រប់យ៉ាងទាំងអស់ក្នុងមួយថ្ងៃមួយថ្ងៃដល់ចុងខែបូកសរុបមើលបើឃើញថាច្រើនចូលមើលចំណាយមួយមុខមួយមុខនោះអ្នកនឹងរកឃើញថាចំណាយមួយចំនួនកន្លងមកមិនចាំបាច់ទាល់តែសោះហើយនៅខែបន្ទាប់អ្នកគួរតែកាត់បន្ថយចំណាយបែបនោះមិនយូរប៉ុន្មានអ្នកនឹងអាចគ្រប់គ្រងលើការចាយវាយរបស់ខ្លួនបានជាមិនខានទី3ខ្ចីបុលគេត្រូវគិតដល់លទ្ធភាពមានពាក្យមួយថាគ្មានបំណុលជាលៀបដល់ប្រសើរដូច្នេះអ្នកមិនគួរបង្កើតបំណុលឲ្យខ្លួនឯងឡើយបើចាំបាច់ត្រូវមានបំណុលមែនអ្នកគួរតែពិចារណាជាមុនថាអ្នកអាចមានលទ្ធភាពដោះបំណុលនោះឬអត់បើជារបស់តូចតាចដូចជាទូរទស្សន៍ទូទឹកកកឬកុំព្យូទ័រនិងសម្ភារៈបង្កលក្ខណៈងាយស្រួលមួយចំនួនមិនជាអ្វីប៉ុន្មានប៉ុន្តែប្រសិនបើជារបស់ធំធំដូចជារថយន្តផ្ទះសូមពិចារណាឲ្យបានល្អិតល្អន់ជាមុនសិនថាខ្លួនមានលទ្ធភាពដោះបំណុលរួចឬអត់មុននឹងខ្លាចខ្លួនជាកូនបំណុលគេទី4ផ្ដល់ប្រាក់ដល់ឪពុកម្ដាយពាក្យចាស់ពោល